បាយធ្លាយសម្បត្តិដេវីតនិងគូស្នេហ៍បង្ហាញភាពផ្អែមល្ហែមផ្អើលពេញអាងហែលទឹកមិនខ្វល់ពីពាក្យរិះគន់នូណាអាចកំបាំងនៃសម្រស់ទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ096 ការ៉េ 8 781ឬ092 444 156សិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Big Land ក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីប្រើ ERP brand មិនធ្វើឲ្យលោកអ្នកខកបំណងមានស្តង់ដារទទួលស្គាល់ពីរោងចក្រនៅប្រទេសថៃកាលពីថ្មីថ្មីនេះតារាចម្រៀងលោកសម្បត្តិ David បានធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយពីលោកបង្ហាញភាពផ្អែមល្ហែមជាមួយគូស្នេហ៍ប្លែកមុខម្នាក់ទៀតផ្អើលពេញអាងហែលទឹកដោយមិនខ្វល់ពីពាក្យរិះគន់ឡើយបើតាមប្រភពមួយសុំមិនបញ្ចេញឈ្មោះបានតែដឹងថាបរិបផ្លែកមុខដែលម្ចាស់បត់ច្រឡំបណ្ដាទៅហែលទឹកយ៉ាងសប្បាយរីករាយគឺជាសង្សារថ្មីរបស់លោកដោយអ្នកទាំងពីរបានស្រឡាញ់មើលចិត្តខ្លាំងគ្នាអស់មួយរយៈមកហើយតើសម្រាប់ចិត្តបង្ហាញភាពផ្អែមល្ហែមជាសាធារណៈដូចនេះប្រភពខាងលើបានថែមថាសម្បត្តិ David គាត់មិនខ្លាចចំពោះការរីកគុណទេបងព្រោះគាត់បានប្រកាសប្រាប់ពុកម៉ែបងប្អូនជាសាធារណៈហើយអន្តើថារូបគាត់ស្រឡាញ់ភេទដូចគ្នាថ្ងៃខាងមុខមិនយកប្រពន្ធនោះទេព្រោះនេះជាចរិតធម្មជាតិរបស់គាត់តាំងពីកំណើតទៅទៅរឿងរ៉ាវខាងលើនេះដែរលោកសម្បត្តិ David មិនអាចទៅទៅសំការបកស្រាយបានទេសង្ឃឹមថាលោកនឹងចេញមុខបកស្រាយឲ្យមហាជនបានដឹងក្នុងពេលឆាប់ៗនេះផងទៅចុះថាតើបរិះម្នាក់នឹងជាគូស្នេហ៍ពិតរបស់លោកឬក៏យ៉ាងណានូណាអាចកំបាំងនៃសម្រស់ទំនាក់ទំនងតាមរយៈទូរស័ព្ទលេខ096 ការ៉េ 8 781ឬ092 444 156សិប្បកម្មរ៉ារីរសជាតិដើមនៃប្រជាជនខ្មែរ Big Land ក្រុមហ៊ុនលក់ជួលសហការវិនិយោគអចលនទ្រព្យលំដាប់សេដ្ឋីប្រើ ERP brand មិនធ្វើឲ្យលោកអ្នកខកបំណងមានស្តង់ដារទទួលស្គាល់ពីរោងចក្រនៅប្រទេសថៃ